ចេះណាលោកបានដាក់អ៊ីម៉ាន់ឌីតប៉ុន្តែបើសិនជានេះគេ certify បាន divide by step បានអូ3សំណេះ300 3សំណេះខ្ពស់ starting fast ឈ្នះបើ team fight late game ក៏សេះសលៀនខ្ញុំជឿថាមិនខ្មោចអីហ្មងណាអូមែនស្ពើអត់លឿនទេសេះសលៀននេះមិនខ្មោចអីហ្មងណាទី1ទី2ក៏ late game មួយ mid lane សេះសលៀនវិញពីរនេះ do ban early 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 ប៉ុន្តែនេះក៏ late game ដែរចាខ្ញុំមានអារម្មណ៍ថា draft មួយនេះចុយអរអរកំដោកំដោ prediction ខ្ញុំជឿថា draft មួយនេះ back evolve និង wipe pot early បានអញ្ចឹង wipe pot early បានខ្ញុំជឿថាថាតារាមួយនេះ evolve នឹងឈ្នះ early ឈុះឈប់អរេតារានេះ wipe pot early បានហើយដល់ late game hero ចាប់សេះសលៀនក៏មានប៉ៃកតោដែរខ្លាំងណាស់សេះសលៀនទិញ frozen ហ៎អូនេះ lag លីហួរមិញជាមួយនឹង last pick mariel អរគុណច្រើនមួយដុល្លារជូនបងស្នងល្អរស់ស៊ីមានបានជោគជ័យលើផ្ទៃចុកជួមមានស្នេហាប៉ានារីស្មោះស្មោះអរគុណច្រើនបងស្នប់ចិត្តតោះអូខេអ្នកនេះprediction ពេលខ្លះវាបន្លាញខ្លាំងមែនតើវាស្ទើរតែគ្មានស្អីដែលច្បាស់លាស់អញ្ចឹងខ្ញុំ predict ទៅតាម hero ខ្ញុំមានតែប៉ុណ្្នឹងអញ្ចឹងព្រលៀមគឺខ្ញុំមានតែប៉ុណ្្នឹងអញ្ចឹងខ្ញុំនៅតែគិតថាបើ evolve ឈ្នះគឺខ្ញុំតែដាក់ kill ទៅ evolve ច្រើនច្រើនអូយអី flow lane អូយអូដូចខ្ញុំ predict backtron វិញតោះឥឡូវ challenge របស់ខ្ញុំគឺខ្ញុំ predict kill ទេអូខ្ញុំមានអារម្មណ៍ដូច predict ទៅ backtron វិញត្រូវជះបែកពួរអារម្មណ៍សៅលីទេឈប់អាយហ្វ្រង់អាយហ្វ្រង់អាយមិនមែនជា nerf ហ្វ្រង់ទេយកឲ្យណាក៏វាត្រូវម្នាក់ណាតោះឥឡូវអឺតោះឥឡូវខ្ញុំសរសេរណាបងខ្ញុំចាប់ដើមសរសេរជួយ game មាន late game អូមាន late បាត់ Bagatron Alpha កុំឲ្យឈប់ឈប់ឈប់បងចាប់ញុំមើលអានេះមកខ្ញុំសរសេរផុចងាប់អូនេះអូខេតោះ5 man spirit evoke glory 30តោះអញ្ចឹង KDA នេះ late game គាត់នឹង wipe បានច្រើន kill ឱកាស kill របស់គាត់ fluffy ស៊ីបានណា fluffy ស៊ីបានតែមួយដាវចាញ់ anavel ក៏បាននេះគ្នាខ្លោខុនមានឱកាសអញ្ចឹងខ្លោខុនខ្ញុំឲ្យ7 1 7នេះខ្ញុំឲ្យ0 4 12នេះខ្ញុំឲ្យ4 3 6នេះខ្ញុំឲ្យ3 7 8នេះខ្ញុំឲ្យលេខ game គាត់ឲ្យ6ថ្ងៃជា3ហ៎ហ្គេមនេះ3 6 3 10 1អូខេអញ្ចឹងនេះ kill dead asia បងបានអីណាអូម៉ាណូវរីអញ្ចឹង kill kill 7 die 1 assistant 7អឺត្រៀមអញ្ចឹង kill 0 die 4 assistant 12ចឹងណាតោះអញ្ចឹងអានេះ kill kill ឲ្យ0 die ឲ្យអូឲ្យ4ដៃឲ្យ4មិន24ណា4ដៃឲ្យ4 assistant ឲ្យ5ឲ្យ14 program មាន kill តែមកអត់ឲ្យយាទីចាញ់ឈ្នះយាទី KDA អឺឈប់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 អឺ super can super can game នឹងអាចងាប់ច្រើនហើយអញ្ចឹងឲ្យងាប់5ចុះងាប់5 assistant បានប្រហែល11តែ kill បានមួយទៀតទេបាន2អឺ Iman kill game នេះបានតិចទេបាន4តែ assistant បានប្រហែលជា9ងាប់បានប្រហែលជាងាប់តិចទៀតងាប់ច្រើនហើយងាប់3អឺ Zorizo តិចទៀតក៏ងាប់នេះងាប់3 kill kill ឲ្យ5ចុះតិចទៀត make play assistant ឲ្យ10គាត់10គាត់ឲ្យលេខ10បងលេខ10លេខ10Morno Morno game នេះអាច save ងាប់ម្ដងបានហើយងាប់ម្ដង game ចាញ់ងាប់ម្ដង game ចាញ់ KDA KDA assistant 10 13 kill បានប្រហែល6តោះអើយអាលោកតាសុំជិះកូនចៅឲ្យទាយឈុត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 តោះមើល game មើល game អូខេនេះរៀងសមាមតិចហើយប៉ុន្តែត្រូវមកឃ្លៀលមករៀល
បោកលុយអស់ច្រើនបំផុតត្រឹម30ដុល្លារពីបងប្រុសសេងរតនានៅក្នុងខមមិនខ្ញុំភីនចាំគ្នាយើងជួយ react បេះដូងទៅកាន់ខមមិនខ្ញុំភីនពីខមមិនបងសេងរតនាមួយរាល់ការទាយត្រូវរបស់ខ្ញុំគឺរាប់ពិន្ទុយកមកឥឡូវមកថាត្រូវខីមួយគឺរាប់មករៀមរៀមរៀមរៀយកមកហ្នឹងហើយត្រូវខៀល10ជាង10ដុល្លារយកបងតែអស់ត្រឹម30ដុល្លារនេះតោះ why ហើយបែកត្រង់ណាហ្វាត្រាស់នេះគឺចាញ់មកហើយជាមួយនឹងការចាញ់ត្រាស់ចាំមើលចាញ់ត្រាស់អីចាញ់ឲ្យញ័រខ្វល់ឯងដល់តែខ្ញុំទាយខៀល that and as is តាប៉ុណ្ណឹងនេះបាទទាយ2ខ្ទង់ត្រូវឲ្យ2ដុល្លារអូទាយ2ខ្ទង់ត្រូវឲ្យ2ដុល្លារអូខេបងប្រុសស្នាប់ចិត្តទាយ2ខ្ទង់ត្រូវឲ្យ2ដុល្លារតោះអូខេគេគេឥឡូវអត់អីបងអរគុណច្រើនបងសម្រាប់ចាត់ how to buy day pass នេះមែនអឺ Queen Arena Series មែនចូលទៅមើលលើ page គេទៅអីច្រឡំរបៀបតែងសបត់គឺទៅតែងផ្ទាល់នៅជាន់ទី6ផ្សារទៅនៅ Olympia នេះហ្នឹងហើយចាំអាចទៅតែងបាននៅផ្សារទៅនៅ Olympia ជាន់ទី6ឡើងទៅឃើញរោងកុន Legend Cinema តែនៅហ្នឹងហ្មងគឺតែងនៅរោងកុន Legend Cinema ផ្សារទៅនៅ Olympia ជាន់ទី6អូមានការបុកវាយបោកយកទៅលើ Fluffy Choice ស៊ីដូចស៊ីបាយប្រហែល10ដុល្លារ2ប្រហែល10ដុល្លារ2មិនចេញរូបភាព82នេះគ្នាតែគ្មានបញ្ហាជាមួយរូបភាព82លើឡើងទៅដល់10ដុល្លារ2អប់រ៉ៃឡូនោះគ្រប់ត្រួតវិស័យ82ឥឡូវព្រាមព្រាមជាមួយនឹងការឃ្លៀរឡែនមួយលុតជាន់កបាញ់នោមដាក់ភ្នែកព្រាមព្រាមទៅអានវែលអត់ខ្វល់ទេអប់រ៉ៃឡូអត់ខ្វល់ទេលុយសតមូស្កូទីកអ៊ីវ៉ូខាំបែកដូចយេសដេគ្មានថ្ងៃខាំបែកទេអីមែនគ្មានថ្ងៃខាំបែកទេវេកត្រនណៃអ៊ីវ៉ូអានខាំបែកដូចយេសដេចេញរូបភាព30នេះតរូបភាព30នឹងអាចមកដល់នេះគ្នាព្រាបព្រាមជាមើលមើលរូបភាព30ជាមួយនឹងត្រីមព្យាបដឹកតាមបាញ់នេះគ្នាខ្ញុំអត់ខ្វល់ទេខ្ញុំជាតខៀលទេរូបភាពអីក៏រូបភាពទៅតអូខេណានេះសេសលៀនគឺជារ៉ូដែលឡេតហ្គេមអ្នកដែលផ្លេកស្គីសេសលៀនសេសលៀនគឺមានស្តេកស្តេកបើគាត់គឺឡើងទៅតាមចំនួនដេមេកដែលគាត់បានឌីលទៅគេនឹងឡើងស្តេកឲ្យឯងទៅពេលដែលយើងបានឌូដេមេកទៅគេគឺឡើងស្តេកឲ្យយើងស្តេកហ្នឹងគឺជាម៉ាណារបស់គាត់ស្គីទី1របស់គាត់កាន់តែឈឺនៅពេលដែលម៉ាណារបស់គាត់កាន់តែច្រើនអញ្ចឹងគាត់នឹងពាក់អាធីមបោកម៉ាណារដូចជាស្កលគ្រាប់ដមណណៃសិតតែជាអាធីមបោកម៉ាណារហើយដល់តែទៀតគាត់ពាក់បោកយកមូវមិនស្ពីតនឹងដេមេកទៅដើម្បីឲ្យគាត់ទទួលបានជាមួយដេមេកច្រើនមិនស្ពីតច្រើនលេងក្នុងហ្គេមនេះចាស់ដៃលំបែងសាឡងរដងឡងគិតតាមម៉ាណារម៉ាណារកាន់តែច្រើនឡងកាន់តែឈឺតែដេមេកដែលឡងអស់ថាប្រព័ន្ធដេមេកតែឥឡូវលំបែងសាឡងឡងតាម Magical Power វិញអញ្ចឹងអត់ត្រូវជាមួយនឹងសេសលៀនមែនទេតែនៅតែគាត់អាចនឹងត្រូវពាក់ដោយសារ skill ហ្នឹង skill គាត់អាចកັບសក់ប៉ោងកັບសាំងវិចទៀតកັບសាំងវិចខោកហ្នឹងគឺវាឈឺយកមែនតែនេះតោះចាំប្រៀបធៀបជាមួយនឹង Morono តាមខោកគេបិញហ្នឹងជាមួយនឹងការខោកស្មៅមួយអត់ឃើញខោកមួយទៀតខុស share direct មក hand cam របស់អ្នកណាគេចេះ hand cam របស់អ្នកណាគេចេះជាមួយ hand cam របស់ super can super can វេទនាកំប្រឹកប្រៀនដូចកងប្រុកប្រៃបាយមាត់នៅក្នុងស្មៅនេះគ្នាមានការដកថយទៅវិញ1 2 3 4 5 6 7 8 9ជួយតាមមើលតារាងនៃកាទីដូចអត់មានចូលអ្នកណាមួយនេះអីចូលមួយនេះអឺ sorry សៅ406439ចិត្តចូលមួយហើយអូខីខោខោខៀលមួយតើអីបងអាហ្នឹងតើត្រូវទាំង3ខ្ទង់ហ្មងឬក៏ត្រូវតែខៀលត្រូវតែដេតត្រូវតែអាស៊ីក៏បានចេះ super can 126215 11អូ super can លុយសតដល់30វាបាត់ហើយ super can ងាប់ខោ super can sorry សៅ morono 30វាបាត់ហ្នឹង3អ្នកហ្នឹងខាងនោះដែលខុសបាត់ហើយវាយអត់ចាញ់លុយសតមួយស្កៃអឺអានេះបាំងអានេះបាំងអាលេខស៊ីនគេខ្ញុំសរសៃបាំងលេខស៊ីនគេអាខាងស្ដាំមកបងអើយបាក់មើលបាត់ហើយត្រូវមួយត្រូវមួយអូខេអេមអេមមួយត្រូវមួយលុយសតមួយស្កៃមួយត្រូវមួយមិនដែរមិនត្រូវអាចមើលវាមានត្រូវមួយនៅអញអាប់លៀមលៀមលៀមអត់មានត្រូវអ្នកណាមួយទេអឺអត់ទាន់ត្រូវអ្នកណាមួយទេអត់ទាន់ទេតាត់អីហើយកុំទាន់ត្រូវឥឡូវចាំចប់ចាំត្រូវពេលចប់ទៅត្រូវត្រូវមកលុយដុតមួយកង3សូរីវោកន្តកាចអូខេខំ3នាទីទី32ទៀតហើយដូចម្សិលមិញម្សិលមិញទប់ជាប់2នាទីទី12ខំហ្គេមមកដល់នាទីទី20វាយវិញនៅនាទីទី21ធ្លាយដល់នាទីទី32លើកពៀនយ៉ាងមកបាយបយោច្រើនពេកគេគេចេះហើយអញ្ចឹងបណ្ដា DM សបាយសបាយអរគុណបងសេរតនាសបាយសបាយជាមួយ DJ អូខេបណ្ដាវ៉ាន់ចានីស្ដីនេះគ្នាបើបងទាយតូតាល់ឃីលធីមដែលឈ្នះត្រូវ2ឡាអូខេតូតាល់ធីមឃីលធីមដែលឈ្នះធីមដែលឈ្នះឥឡូវប្រកាសជា Megatron ហើយអញ្ចឹងតូតាល់ឃីលរបស់គាត់ខ្ញុំឲ្យ10 2ទីម5ទៀត17តោះ2ដុល្លារស៊ី17ឃីលមកមីកោនបើម៉ាស្គីលងប់ brother អូខេមីគ្រួចអូខេមីគ្រួចអូនក៏គ្រួចបងក៏គ្រួចយើងទាំងពីរពិតជាអស្ចារ្យ
បើបើបើ KDA មួយ hero ត្រូវទាំងអស់ថែម $10ទៀតអូហូយបើអរគុណច្រើនបងឱកាស $30លើគោពីបងប្រុសសេងនោះតាមសំណាប់ចិត្តគ្នាយើងក៏ប្រេក react បែបដងទៅកាន់ comment គាត់បានច្រើនជាពិសេសស្រីស្រីក៏ប្រេក add friend ទៅគាត់ផងមិននិយាយលេងសើចអីទេខ្ញុំស្គាល់គាត់យូរហើយទាំងស្មោះទាំងចិត្តទូលាយមនុស្សល្អចេះយកអសាមនុស្សចិត្តខាងធ្វើតែទង្វើល្អទេអត់មានធ្វើឲ្យទង្វើអាក្រក់ដូចមែងលាយទេជាពិសេសមនុស្សគាត់គឺជាមនុស្សចូលចិត្តជួយមនុស្សជុំវិញខ្លួនជាពិសេសតែម្ដងគឺយកអសាស្រីស្រីជាពិសេសស្រីស្អាតចឹងគុំភ្លេចបើសិនជាយើងជាស្រីស្អាតគុំភ្លេច add friend ទៅគាត់ផងហើយនឹង add Telegram គ្នាផងដើម្បីឆាតលេងជាមួយគ្នាកុំឲ្យសង្សារគាត់ផ្សេងទៀតដឹងអរគុណច្រើនបងសេនាជំនួយការដាក់ challenge មួយនេះខ្ញុំនឹងចយបាន $30ភ្លាមភ្លាមបាយបង្កនិយាយឃើញថាអត់តន់ត្រូវទេត្រូវអត់ yes តិចតិចវានឹងត្រូវដូចអាឈីបចឹងគេអាឈីបវាកំពុង1 2 10ចុយអឺសោនបាត់អរ៉េអរ៉េដូចហោសូរីសូខ្ញុំមិនដាក់អឺសូរីសូមិនឃើញ4 1 8ថាអត់អានេះដាក់5 3 10តិចទៀតណា5 3 10លុយសតមូស្កៅហាម៉ូរ៉ាណូហ៎6អឺម៉ូរ៉ាណូមិន505តិចទៀត6 1 13 20បាត់ខាងនោះបាច់មើលតិចទៀត come back មកលុយសតសូរីសូសូរីសូអូយមកសូរីសូដូចហ៎4 1 8នៅតិចទៀត5 3 10ស៊ីតែមួយទៀត assistant 2ទៀតងាប់មួយងាប់ពីរដងទៀតលុយសតមូស្កៅតោះអូខេខៃ$10លើគុកហ្គេមនេះបេកាតុន3 Evo 2ចុំ3 2ក៏បានដែរព្រោះ3 2មានតែឲ្យខ្ញុំ5រៀលដែរថាឲ្យតែបេកាតុនស៊ី3 2វិញ5រៀលលុយសតមូស្កៅជាមួយនឹងការដេញតាមវាយនេះគ្នាពី brand តែគ្មានបញ្ហាជាមួយនឹងការដំស្តាន់មួយទៀតជាប់ធួន3នាក់ share នេះមកពុះដាច់ក្បាលពងជាមួយនឹងការ long spell long ពី Zorizo តើអត់មានងងទីគណៈពេលតែ brand change the game ឈប់បាញ់មួយទៅ2ទៅ3ជាមួយនឹងការបាញ់ជាមួយនឹង Iman បាញ់ជាមួយនឹងពូ Man បាញ់ជាមួយនឹង Iman ទុក Imok Tan មកតាន់ឯងងាប់ទៅម៉ែផាន់ភ្លាមភ្លាមនឹងតាមវាយទៅខាងក្រោយនេះគ្នាផងដែរបាញ់ជាមួយនឹងពូពាក់មីលេងជាមួយនឹងនីគ្រឿងនៅប្រហែលម្លោះតោះ snap មួយប្រយឡា100សព្រាចែកជើងគ្នារត់ដោយសារតែម៉ៃក្មេកមកទាន់នៅប្រហែលម្លោះកំពុងតែជាប់គ្នាមុខមួយក្រោយមួយគណៈពេលតែម៉ៃក្មេកមកទាន់លើខោស្លៀកស្ទើរតែពុំទាន់មីក្មួយតោះភ្លាមភ្លាមមានការវាយយកជាមួយរបស់មានរបស់ពងអែមស្រែមខ្លាំងតែជាមួយនឹងសមាជិករបស់ពូគាត់នៅក្នុងហ្គេមរៀលប្រហែលម្លោះលុយសតម៉ៃមកកើឬជាម៉ែកើនេះគ្នាភ្លាមភ្លាមប៉ែវលុយសតមូស្កៅ total kill ទីមួយឆ្នាំគឺ17ប្រហែលម្លោះ Brand is coming back អូយសូរីសូរីជាគៀកនឹងលទ្ធផលដល់ហើយខ្វះតែមួយមុខមួយទេសូរីសូឥឡូវ4 1 9ខណៈពេលខ្ញុំដាក់5 3 10អូយអើជប់លៀងទៅ Fluffy កប់សក់ប៉ោងមួយចែកដងដៃក្បាលទាំងអស់សក់មិនខ្ចីប៉ោងប៉ោងក្បាលវិញអូខេខៃវាយមនុស្សទៅបាត់វាយជាមួយនឹង teleport ភ្លាមភ្លាមគឺដូចដែលខ្ញុំដាក់អរ៉ែម្លោដូចដែលបាននិយាយតោះអញ្ចឹងហ្គេមក៏បានចូលទៅដល់នេះគ្នាជាមួយវត្តមានរបស់ Lord មានការវាយដល់ទៅ2 3 4 5 6 7 8 4អ្នកដល់មកទៅនឹង9គេនេះគ្នាគឺមានការវាយយកទៅលើ Lord ផងដែរគឺចូលឆៃស្មៅក៏មានជាមួយជីវិតពេបុកមកស្តាន់កដាក្បាលថែមមកកញ្ញោឃ្លុះកំសាប់ប៉ោងមួយប្រៅតែក៏ដូចជាខោកយកខោកយកគណៈពេលដែលមានការឆៃជាមួយនឹងស្មៅមួយនេះគ្នាសូរីសូចូលវាយកណ្ដាវបាយជាមួយស្ប៉ៃឡងវាយទៅគេវាយទាំងឯងវាយទៅបងវាយទៅប្អូនវាយអ៊ូស៊ី5បានហើយកុំស៊ី6កុំហ៎កុំហ៎កុំស៊ី6អសោះកុំស៊ី6អសោះត្រូវការចុះយកស៊ីស្ទែនឡើងដល់11បានអឺចុះស៊ីស្ទែនឡើងដល់11ឯណាដូតបាត់ហើយមិនចេះអឺអត់អីអត់អីគ្មានបញ្ហាអរ៉ាមឡូគ្មានបញ្ហាគ្មានបញ្ហាព្រៀបមានការវាយទេអូខេគេយោជាមួយនឹងការចូលស៊ីជាមួយមាននៀនដូចគ្នា very nice អូខេបាទ yes I'm Sram bido I'm Sram cop 3មានអ្នកត្រូវ1 2លើអ្នកត្រូវអូចិត្តត្រូវនេះ super can ងាប់ម្ដងងាប់ម្ដងថែ system ទៀត I'm Sram super can អត់ងាប់ឯណាអើយអូងាប់ងាប់ងាប់ super can ចិត្តត្រូវនេះ super can ចិត្តត្រូវឯងអេចុកទុកទុកទុកតោះរាទុកទៀតទុកទៀតទុកឲ្យ super can ងាប់សិនមកអូអានអ្វីងាប់តែម្ដងទៀតត្រូវនេះ3 7 7ភ្លឹប assistant គាត់មែនភ្លឹបវាយទៀតអេមផ្ទៀងលទ្ធផលលុយសក់មូស្កៅអើយបើអូយើងខាតក្រោយសិនលុយសក់មូស្កៅខាតក្រោយមួយនេះដាក់ទូចមកផ្ទៀងយកលុយរយបុចតោះអឺឈប់ខ្ញុំធ្វើយ៉ាខ្ញុំធ្វើយ៉ាសួរផ្ទៀងខ្ញុំធ្វើយ៉ាសួរផ្ទៀងដែរនេះធំបន្ទាប់មកខ្ញុំដាក់អឺខ្ញុំដាក់អានឹងវាវា copy វាមកបន្ទាប់មកខ្ញុំ
về mà mới tiệt chẳng nên nhóm transform nhóm reset transform mới và tập mà nhóm nhóm tiền trẻ chạm tích này này chạm tích nhóm miền là biếp nhóm xuống tiền cái mọi băng lệch ok chẳng là khả nét cứ dân do tài là tập hòa bởi này đã bởi mập tiền ok khá mới tầm mà khả nét dân transform viết đai chọc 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 lôi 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 con lôi mới ra nè reset transform mới sẵn đã này mà tôi vẫn chế ok nè khá ok nè khá ok nè khá ต่อ tiền là tập hợp chanout chanout mô ha sầm bạch lệch buôn tụ ấy lần này cứ bàn tranh một hồi cứ miên lệch xấu cho này lệch mũi khó mũi lệch bốn cho gì hay lệch bảy khó mũi tiệt anh ấy lệch đập vào mũi lệch đập bốn khó mũi tiệt bằng xe nó ra nát bỏng nát cho chăm tình bỏng ít miên trời mũi lệch mũi mũi khó mũi lệch bốn khó mũi chơi ô nị lệch đọc ta thế nè nè thầy mũi bằng mình chắc này ok khó mũi điên khó mũi điên buồn thở môi buồn thở môi bày khó lịch buồn lịch buồn thở nhâm cho làm cú bị lỡ bong mày lịch buồn này mày lịch buồn khi lịch mang lịch buồn bong nhâm cho làm cú thở lịch buồn môi khó thở lịch bấy nữa bong mày nhâm cho làm cú bày mơ toan này nhâm ăn bật lắm này bốn thử bốn thử ok thử bia lấy phèm thử tiếp lấy bay lấy mùi khó tiết lấy đập bốn khó tiết ok thử bay nè nè à lấy nhâm sờ đọc khăn thử anh ấy trời lên bảy anh ấy lên buồn à khó bà buồn đập bảy mùi thời thời đại mùi ạ chào ok dân tung là thở cái bòn chạc khán này mình thở lịch buồn mùi nè khán này mình thở lịch lịch buồn mùi lịch buồn mùi